ជាខ្ញុំទាំងអស់គ្នាពិតជាមានមោទនភាពនិងរំភើបក្រៃលែងដោយទទួលបាននៃការអនុញ្ញាតដល់ខ្ពង់ខ្ពស់ពីប្រមុខរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំក៏ដូចជាប្រជាពលរដ្ឋទាំងអស់ដែលបានរួមគ្នាច្រៀងបទពងសាវតាខ្មែរដែលបានបង្ហាញអំពីស្នាមញញឹមសាមគ្គីភាពនៃប្រជាជាតិកម្ពុជាក្រោយពីឆ្លងកាត់សម័យសង្គ្រាមដ៏រ៉ាំរ៉ៃយើងបានរួបរួមគ្នាពួតដៃគ្នាដើម្បីស្ដារអភិវឌ្ឍប្រទេសរបស់យើងឲ្យមាន
ភាពការអភិវឌ្ឍបន្តដល់កូនចៅចំនួនក្រោយមោទនភាពជាតិខ្មែរមោទនភាពជាតិខ្មែរមោទនភាពជាតិខ្មែរខ្ញុំស្រឡាញ់កម្ពុជាខ្ញុំស្រឡាញ់កម្ពុជាខ្ញុំស្រឡាញ់កម្ពុជាអង្គការអង្គការសង្គ្រាមអង្គការសង្គ្រាមយើងជឿជាក់លើកម្ពុជាយើងជឿជាក
ប្រទេសជួបនូវសុខភាពល្អសំណាងល្អនិងទទួលបាននូវសុខសន្តិភាព
ក្រុមប្រតិភិនដល់ពុកពួរនវសម្ដេចអគ្គមហាសេនាបតីជួនសែនយុវរដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកិត្តិប្រធានប្រដ្ឋមន្ត្រីជួនសែនរួមជាមួយនឹងក្រុមប្រជុំអង្គការសម្រាប់ឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងនៅឆ្នាំ2022នេះដើម្បីថ្លែងបានចូលរួមមកសាទរឆ្នាំថ្មីហើយបានចូលរួមសម្រាប់ឆ្នាំដំណើរអង្គសម្រាប់ឆ្នាំ2016បាទសូមក្រុមជើញវត្តមានពុកម៉ែបងប្អូនដែលមានវត្ត
We'll be right back.
lôn rung chơi bom hôn nơi cảng mông về từ ca này cảng một công đường đây mọi người đang hàng quen tam hàng quốc và sông chơi như rong sáp cho pháp liên bay ở bờ sao tông nọ cảng bốn chỗ chân bay này cho bài dương ក្រុមជាតិបកកម្មជាមួយក្រុមខ្ញុំបានបន្តដំណើរមកចាស់ត្រឹមត្រីអង្គរសង្គ្រាមដើម្បីបង្កើតបរិយាកាសឲ្យការទំនៀមទំនាយរីករាយនិងមានវត្តមានអ្នកទេពតីអ្នកជាអ្នកតាមបណ្ដាជួងតែនិងអ្នកជាអ្នកជំនាញខ្លួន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 ខ
Bye.
bọt mẹ cùng bài bóng bố xong đó chưa xong lấy xa tơ cả lạc khó kìa mùi điên mô
mình đôi mình không sống nó rừng hồ ta ơi ơi cá rôn mình đôi mình không sống nó rừng hồ liêm lưng anh trong đó đó liêm lưng anh trong đó đó má bàn má con tay ai tay đi hồng ơi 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 sống Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បាទអរគុណសម្រាប់វត្តមានពុកម៉ែបងប្អូនយ៉ាងច្រើនសម្រាប់ការប្រគំតន្ត្រីអង្គរសង្ក្រាននៅក្នុងពេលនេះបាទអញ្ចឹងសូមបងប្អូនដែលមានវត្តមាននៅទីនេះសូមសម្លេងអបអរសាទរសួស្តីឆ្នាំថ្មីទាំងអស់គ្នាចា៎ការប្រគំតន្ត្រីរបស់យើងអត់ទាន់បញ្ចប់ទេអញ្ចឹងចូលរួមរំលែកកំសាន្តជាបន្ត បងប្អូនលើកដៃរង់ចាំទាំងអស់គ្នា
ba so bo bo rom to ko khnia ba ni kai chung ba so le ba sa to khlang to khnia muay ni lo ba som chea cho rom rom lai kom sa to khnia chmea so bat thai ni me ke to yo na da na mo chue na chmea mo ba me chmea no chung tha rom ni kai chung ba som ri ri da ta ta ba bo ni kai chung ko khnia ba bo Can't
អរគុណសម្រាប់វត្តមានគណៈធិបតីបាទសម្តេចអគ្គមហាសេនាបតីនាយកជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចកិត្តិប្រធមដិតបុរនីយុនសែនគណៈប្រធានទូអមដំណើរបានចូលរួមក្នុងថ្ងៃនេះសូមអរគុណសម្រាប់សិល្បករសិល្បករនីអរគុណទៅដល់បងប្អូនជាជនកម្ពុជារបស់យើងមហាគ្រួសារខ្មែរបាទសូមអបអរសាទរនៅក្នុងឱកាសឆ្នាំថ្មីបដិជាសម្លេងសាទរកម្លាំងអរគុណមួយទៀតបងប្អូន Bye out bong bon. Cha. Bo sbai som tomleik khlang to khnie muay tien. Cha mon ni bontat yang ban ring rieng rom komsan chmuoy nang bot chmrieng che chran bot dambei che ka ob o sator no knong akha bon chou chnam tmei propei nei khmae. Cha ni ko che rupheap che anusavri che ka chong cham to lo bomphot. Cha da yeung mon aich bomphleik ban nang dak chuap no knong duong chot robos bong bon pachea prot khmae robos yeung no knong akha bon chou chnam tmei yeung ban mok chuap chom khnie bangkat neu phiep ring rieng bangkat neu ka samaki snam nyom nang cha ភាពរំរងតាមគីរបស់ពុកម៉ែបងប្អូននៅក្នុងពេលនេះគឺជាការជោគជ័យខ្លាំងបំផុតសម្រាប់ឱកាសព្រឹត្តិការណ៍អង្គរសង្គ្រាមសូមសម្លៃអបអរសាទរដល់អង្គរសង្គ្រាមអរគុណជាតិក្នុងឱកាសនេះដែរក៏សូមជូនពរទៅដល់បងប្អូនជាជនកម្ពុជារបស់យើងទាំងអស់បាទមានវត្តមាននៅទីនេះក៏ដូចជាកំពុងតែទស្សនាតាមគេហដ្ឋាននៅក្នុងឱកាសឆ្នាំថ្មីនេះជូនពរឲ្យបងប្អូនជាជនកម្ពុជារបស់យើង សុខភាពល្អជោគជ័យគ្រប់ភារកិច្ចធ្វើដំណើរទៅទីចិត្តទីឆ្ងាយដោយសុវត្ថិភាព ចាអរគុណសម្រាប់ឱកាសនេះផងដែរកម្មវិធីរបស់យើងនៅពេលនេះក៏បានបញ្ចប់ហើយជាមួយនឹងចាស់គឺការហាយក្បួនចាស់ព្រឹត្តិការណ៍អង្គរសង្គ្រាមប៉ុន្តែយើងអត់ទាន់បញ្ចប់ទេនៅបន្តទៀតជាមួយនឹងចាស់កម្មវិធីល្ខោនបាសាក់ចាដែលបន្តទៀតនេះនឹងមានការសម្ដែងជូនដល់ពុកម៉ែបងប្អូនទស្សនាកម្សាន្តផងដែរចាបាទយើងនឹងមាននៅទាំងទស្សនភាពសិល្បៈជាច្រើនទៀតផ្ដល់ជូនទៅដល់បងប្អូននៅបានទស្សនាហើយនៅពេលបន្តទៀតនេះកម្
ងអត់តាន់មកចាប់តែនៅក្នុងថ្ងៃស្អែកយន្តសារថ្ងៃស្អែកមួយថ្ងៃទៀតសន្យាជួបគ្នាថ្ងៃស្អែកបាទហើយជ្រាបចូលឱកាសនេះដែរក៏សូមអធិស្ឋានពីបងប្អូនអាចអនុញ្ញាត
กากากเนี่ยเอาบ้านทมติดแบบ